េគណៈបន្តិចទៀតនេះនឹងបានទទួលរបបមានលក្ខជាក់ជាមិនខានឡើយហើយចឹងសូមប្រគល់ទូរនាទីនេះជូនលោកគ្រូលេងដើម្បីកង្ហែហោអមនៅបលិកកំទេវតាទុកដល់ទៅជាសង្ឃិរីខ្ញុំបកុំចំចំពោះដល់អង្គព្រះសម្មាដៃចាក់ហាងរីខ្ញុំបកុំចំចំពោះដល់អង្គព្រះសម្មាសម្ពុទ្ធជាមកុដផុតលោកាព្រះមនុស្សទេវតាសត្វអិនព្រមអើយបសិញជាងគេមេត្តាយនឹងបៃតាបានជម្រាបសួរពុកឧបជាយាចាជាគ្រូធំជាបសិញជាងគេមេត្តានឹងបៃតាឧបជាយាចាជាគ្រូធំបង្កើតរូបកាយកូនប្រុសស្រីក្រមុំរៀបរៀងគូគុំជារូបបានក្ដុកលេចលោកយាយហើយនឹងលោកតាសម្ដេចអកញាមកប្រមាណជូនជាសំដាប់ក្រំកែកំសាន្តតែលោករត់អានសិល្បៈបុរាណចឹងដល់ពេលត្រូវកាត់ស្តុកនៅខ្វះកញ្ចក់និងកន្ត្រៃចឹងកំឲ្យបងអង្គអីខ្ញុំបាទលើកដៃបាងពួងសួងអើយទេវតាមានសហសនាមថាទេវតាកូននាគបើឯងដំលោកជំទាវខ្លាំងលោកព្រមស្គាល់ទេអាចមើលកកខ្ញុំបានគឺថាទេវតាខ្ញុំបាទនឹងថ្ងៃនេះមានការប្រជុំពីដើមកោះមកដល់ចុងកោះរីឯថ្ងៃនេះខ្ញុំមានធ្វើការប្រជុំនៅម្ដងគេហៅថាវត្តព្រះឫស្សីអញ្ចឹងទេលោកបានធ្វើការបូសុខតាំងពីលោកងៀកមិញតាំងពីក្រុងបលីជាខាងស្រានៅចំពោះមុខឯកឧត្តមលោកជំទាវសុខគ្រប់ហើយប៉ុន្តែនៅថ្ងៃនេះលោកនៅខ្វះនៅកត្រៃមានក្រាប្រាក់ទឹកគុណភពីដោដើម្បីបំពេញសេរីកូនសីហើយនឹងកូនប្រុសអញ្ចឹងទេខ្ញុំបាទមើលសុខគ្រប់ហើយមិនមានខ្វះខាតអ្វីទេនៅខ្វះតែកត្រៃមានក្រាប្រាក់តែប៉ុណ្ណោះក៏ប៉ុន្តែគេថាដើរឲ្យមាន3សេរីឲ្យមាន4ក៏ប៉ុន្តែខ្ញុំម្នាក់ឯងដើរទៅដូចជាមិនសមព្រះអង្គថាតើក៏មានពីរអ្នកខ្ញុំបាទកំណាំងទេវតាទេគឺជាប្រឡងដងអញ្ចឹងទេសុំបង្គោលលោកគ្រូភ្លេងអញ្ជើញទេអសរស្រីបាទចៃណាភឹងអសរទេអសរអើយអីស្រីក៏វ៉យទេកញ្ញាអូនចេញមកឯបងមានការព្រោះមានបញ្ហាបបតាទីរីបតាអើយចក្រ
លេងលឿនជ្រុលចាប់ចាប់ចុងតន់លោកអស់ហើយអូហើយទេអសរអូនទេអសរមានដឹងទេថាទេវតាបងហៅអូនមកថ្ងៃនេះមានការអ្វីមានការអ្វីទៅបងគឺថាសកទេវរិទ្ធកំពុងនឹងស្ដាច់ទេវតាលោកបានតាំងសមាធិហើយលោកបានបង្អើមកថាថ្ងៃនេះកូនលោកផលឡាមហាសម្បត្តិគឺលោកបណ្ឌិតហេងនាងហ៊ីនិងកញ្ញាសរិសុទ្ធីស្រីគ្រប់លក្ខឈ្មោះថាកញ្ញាកូនសុខន្ធចន្ទនាវីចាច្បាស់អត់ច្បាស់អត់បាត់ណាស់បងអសរនៅមុខចាលោកលីមអពីពពាកូនប្រុសកូនស្រីលោកមានសពគ្រប់អស់ហើយតាំងពីកាលអីតាំងពីសំអាងការលោកមានសង្កត់សំអាងបុរាណចំបុរាណសម័យចំសម័យរីឯកប់ថាអីវិញមកពីខាងចេស្តាស្រីនឹងមិនខ្វះទេអូនណាយឃើញទេលោកប្រុសលោកស្រីគ្រប់គុំមិនឲ្យខ្វះមានតាំងពីកាមេរ៉ាហ្វិចចំផៅឯកដំលោកជំទាវលោកមកទៅត្រៀបត្រាទាំងអស់ព្រមទាំងលោកអាចារ្យកាន់ពលាចាកោតៃទាំងបីមានក្រាស់ប៉ាក់តបបបសរៃអញ្ចឹងពេលនេះគឺថាមិនឲ្យវិញគុំមិនឲ្យខ្លាំងគឺថាម៉ោង9:34នាទីហើយអញ្ចឹងទេយើងកុំឲ្យវិញពេកថាកុំឲ្យខ្លាំងពេកបើបិបកសរៃសុស្ដីយើងរកចិត្តបានទឹកចាក់ខាងតែម្ដងណាចាបងតាំងអត់ឯងមកខាងនេះបងទៅខាងនោះចាព្រោះថាខាងនោះគឺជាភូមិវែងដូចឯខាងបងនេះវិញហៅភូមិខ្លីមិនអញ្ចឹងបងហេតុទៅហៅភូមិវែងអត់ឯងដឹងទេចាំមិនទៅបងពីដើមឡើយខាងភូមិវែងលោកចាប់ដីបានមុនកាលណាចាប់ដីបានមុនចឹងលោកសង់ផ្ទះបានមុនចឹងទេនៅបានមុនផ្ទះនឹងវែងចាវែងរីឯភូមិខ្លីចាចាប់ដីបានក្រោយធ្វើផ្ទះតំបាន3វែងនេះអូចឹងបានហៅថាភូមិខ្លីចាបាទអាណាគាត់ទៅអានេះហៅថាផ្ទះខាងឡើងទឿវិលកូនកាត់ចាចាប់ដីផ្ទះវែងនោះណាពូលេងផ្ទះវែងនឹងហើយសត្វតកែផ្ទះវែងអាណាគាត់ចឹងបាទណាស់ស្អាតស្អាតណាស់អូនណាចាបាទយើងមើលពីលើដឹងឥឡូវយើងបាត់ធ្វើមិនតែម្ដងណាចាបងមកគាត់ទៅស្កាក់ទេព្រិចកពុះស្ដាច់ទេព្រាមលោកគុណខាងណាសុកបាត់ធ្វើមិនឲ្យឃើញតែលោកភពរាមហាសម្បត្តិពុទ្ធសិរីត្រាស់អេអេព្រិចព្រិចយាយបងបងមើលពីជួរឆ្លែកណាស់ណាចឹងហ៎រហូតដល់ជួរស្ដាំចាពីជួរស្ដាំរហូតមកជួរឆ្វេងតែយ៉ាងម៉េចទៅបងបងមិនអស់ចិត្តមិនអស់ចិត្តទេមកអស់ចិត្ត3នាក់ហ្នឹងចាមានសំចៃត្រូវការមើលមកនេះជួយចែកធ្លាមើលមកហ្នឹងមានកំណត់ណាស់អូនឯងឃើញហ៎ចានាឡិកាអូនឯងដឹងអត់យ៉ាងម៉េចទៅបងអត់ដើរទេអីមិនបានមិនដើរគេសំចៃទាំងមួយថ្មឡើងទៅបើថាត្រូវការចុចមកហ្នឹងមិនចុចតិចនាឡិកាលោតតែម្ដងចាទំនើបហ្នឹងហើយបើថាយើងមក1គាត់មក5ល្ងាចបាត់ហើយអូមិនចឹងគាត់ដើរលឿនគាត់ទៅຕົកមុនអូចាហើយនាឡិកាហ្នឹងថ្លៃណាស់ថ្លៃអ្នករបស់បងគ្មានលុយទិញទេចាមកមកពីអាឡម៉ង់មកពីអាឡម៉ង់គឺសួរគាត់បើនាឡិកាហ្នឹងមកពីខាងណាវិញបងស្រីបើសាតាខ្មៅចាសាតាខ្មៅចាសាតាខ្មៅចានៅប្រទេសអាឡម៉ង់បងអូចាំហើយតែញ៉ាំអូនឯងស័កសំរុំតុងណាស់គាត់តែរុំតៃរុំជើងនេះស្អាតគឺថាមិនបាច់លាបលេទេមិនបាច់លាបលេអូនអើយ3នាក់ហ្នឹងមើលប្រភេទមកផ្លែស្មាតែប្រេះនៅក្នុងបរិយាហេដល់ដល់គ្នាពេកអូស្អាតស្អាតស្អាតណាស់អូនណានឹងហើយតំណាងតំណាងតំណាងស្រី3នាក់ត្រីខកំប៉ុងបានតែអីគេនេះក៏តោឈ្មោះហើយអូយដោឈ្មោះកញ្ញាទី1កញ្ញាមាសកញ្ញាមាសកញ្ញាមាសបាទអត់ឯងដឹងមាសមួយថ្ងៃហ្នឹងមកជីប្រហែលទេប្រហែលតែជួបគាត់បាទកញ្ញាមាសថ្ងៃហ្នឹងមកជីប្រហែលមាសបាទទឹកខ្មៅអត់ដឹងហ
អូបើភ្លេចបាទឯងគិតច្រើនពេកចា៎បាទនេះកញ្ញាទី2ហៅថាកញ្ញាប្រាក់កញ្ញាប្រាក់បាទដល់នេះឃើញកញ្ញាប្រាក់ឃើញបាទឃើញភ្នែកទេចា៎តូចស្អាតណាស់នេះស្អាតប៉ុណ្្នឹងលោកប៉ាអ្នកម៉ាក់អំដឹងជាស្អាតប៉ុណ្្នាបាទកូនស្រីកូនប្រុសស្អាតប៉ុណ្្នឹងអូននេះនេះស័កសមណាស់អូនសមណាស់រីឯកញ្ញាទី3កញ្ញាទី3កញ្ញាពីទូសូរកាមពីទូសូរកាមបាទអូនឯងពេញមកពីទូដែរគេពីទូសូរកាមចាអូនឯងពីទូដាក់ចានចាពីទូដាក់ចានអូនេះចាដាក់ជួយខ្ញុំឯងចាព្រោះហ្នឹងលាញ់ជាស្ត្រីគ្រប់លក្ខគឺមានពីទូសូរកាមហ្នឹងឯងងាកមកខាងកដាលវិញចាបណ្ឌិតសរិយសួស្តីបណ្ឌិតបរោះគ្រប់លក្ខចាលក្ខត្រង់ណាអូនឯងដឹងអត់លក្ខត្រង់ណាទៅលក្ខគ្រប់រឿងលក្ខគ្រប់រឿងរឿងគ្រប់លក្ខខ្ញុំមិនបានជិតទៅជាលក្ខគ្រប់រឿងវិញរឿងអ្វីក៏ដោយគាត់អត់បានឲ្យភរិយាអ្នករឿងលោកបាក់លោកបាក់មិនឲ្យដឹងទេអូចាលក្ខទៀតលក្ខទាំងមានលុយលក្ខអេត្រង់ឯងហ្នឹងមើលខ្ញុំមកទទួលយកបានទេលុយគាត់លក្ខនេះលក្ខលុយមិនឲ្យភរិយាមិនមែនថាមិនឲ្យដឹងទេលក្ខពីមិត្តភ័ក្ដិអញ្ចឹងតាមប្រមាណអីប្រមាណគេអត់ប្រចាំទេលក្ខទុកឲ្យភរិយាទុកឲ្យហ្នឹងហើយមួយខែរកបាន 1,500 ពងតែគប់ចេដីទៀតមួយខែរកបាន 3,500 ពងតែគប់ចេផ្ទះទៅវិញទៀតមួយខែបាន 4,000 ព្រមទាំងអ្នកគប់ចេអីវ៉ៃអវ៉ាន់ផ្សេងផ្សេងតាមស្ថាប័នអនឡាញទៀតមួយខែរកបាន 5,000 ឲ្យប្រពន្ធ 20 រៀលហេអីផ្សេងទេបានដល់ 5,000 ដុល្លារគេឲ្យប្រពន្ធ 20 រៀល 20 រៀលគាត់ហូបបាយពីព្រឹកទេអូ 20 រៀលហ្នឹងហូបបាយពីព្រឹកនេះណាបងបាទអូនឯងមើលខ្សែកណាចាទុកខ្សែកាកុំប្រោះតែថ្ងៃនេះគឺថាលេងមកអស់ដៃតែម្ដងបាទអត់ចលក់ទេបាទអូចាគឺស៊ីនគឺសំអាងការគាត់យករបស់ស៊ីនស៊ីនថ្មីថ្មីតែម្ដងអត់មានពីរទឹកមួយទឹកទេណាអត់ណាគឺរបស់ថ្មីតែម្ដងសំអាងការយើងថ្ងៃនេះរីឯកញ្ញាស្រីគ្រប់លក្ខរបស់ខ្ញុំវិញចាបងឯងមើលចុះកើតជាមនុស្សស្រីហើយហេតុអ្វីក៏ស្អាតយ៉ាងនេះស្អាតសក់ចាសសក់មិនបាច់លាបពណ៌ទេអូនណាតិចអូនឯងលាបពណ៌លាបអីអូនស្រីខ្ញុំអត់ទេគឺសក់ស្អាតមកពីធម្មជាតិឥឡូវខ្ញុំសួរគាត់តែនេះអូនស្រីដែរលាបពណ៌សក់ទេលោកលាបអូនដែរចឹងគាត់ទេពីមុនគាត់ធ្លាប់លាបឥឡូវអត់លាបទេបាទស្អាតពីធម្មជាតិរីឯល្អសាច់ដឹងទីដៅត្រង់ណាអត់ត្រង់ណាគេដៅយកត្រង់បបោមាត់ចឹងហ៎បបោមាត់នឹងហើយគឺក្រហមទុំគេដៅយកសាច់ចា៎រីឯទី3ល្អឆ្អឹងល្អឆ្អឹងដឹងគេដៅយកត្រង់ណាទេត្រង់ណាទៅត្រង់ថ្មិញត្រង់ថ្មិញបើមកជឿខ្ញុំឲ្យក៏សោកបាទជិះសោកទៅលោកពិបាលឃើញតអស់នេះហ៎បាទឃើញទេចា៎តដល់សោកឆ្វាច់វិញខ្ញុំប្រាប់ទៅសុំបែរសោកនឹងសោកទៅផ្អើលទេមួយផ្អៀងមកចាំញ៉ាំគុំតែម្ដងហើយទី3ទី4នោះល្អត្រង់ណាល្អត្រង់ណាទៅបងល្អកែឈ្មោះល្អកែល្អសក់សាយអ្នកបណ្ដាយលោកមានការអប់រំត្រឹមត្រូវនៅតាំងពីតូចរហូតដល់ធំ9ខែ10ថ្ងៃរហូតដល់ពេញវ័យវត្តមានការរៀបការអង្គុយក្បែរលោកប្រុសតាំងថ្ងៃហ្នឹងទេចេញពីរៀនទៅផ្ទះចេញផ្ទះទៅរៀនគឺជាសេចក្ដីគ្រប់លក្ខណៈរហូតណាចឹងបងប្អូនទាំងអស់គ្នាបើសិនជាអ្នកមានកូនស្រីសូមយកជាតម្រូវតាមគាត់ទៅញ៉េបណ្ដាចេះឲ្យមានម៉ាក់នឹងមានសម្ដីធំលើម៉ាក់មានសម្ដីអីលើម៉ាក់មានលុយរកឲ្យម៉ាក់ពេញពេញដៃមិនថាចឹងទេបងអូនណាចាតែញ៉េគាត់តែគេឆ្លាតប្រលោះហើយញ៉េមើលខាងនោះវិញខាងនេះវិញជួយបន្តទី1អូនឯងទៅទីណាគឺមានសេរីសុស្ដីអន្តិទី2ស្គាល់ទេអូនទី2ក៏បែរតែសុបាទអូនឯងឃើញមានគាត់ទេបាទស្អាតណាស់អូនឯងប្របីមកនេះដូចអ្នកជាអខោនចាអូចឹងហ៎
បាទគាត់ចាញ់ហ្នឹងសាក់សំណាំចាំតិចទៀតចាំឲ្យគាត់ជិះតាមបបហ្នឹងណាចា៎រីឯលោកទី3លោកទី3ស្គាល់ទេខ្ញុំមិនស្គាល់ទេបណ្ឌិតបានបណ្ឌិតបានទៅទីណាគឺបានទីនឹងបានលើសេរីសួស្តីចៃសុខមានបានចា៎និយាយសេរីសួស្តីចឹងចៃសុខមានបានកងកាំងពីទូសរកាមចា៎ណាចាំមកទៅការគូសួងនេះគុណស្កាត់ទេវរីស្ដាច់ទេតាមនេះគុណកាលណាសុំស្បែកមានត្រាស់ត្រាក់មកដល់ឲ្យអូនទៀតសោទឹកស្រីត្រាស់តោះណាអូនអត់ទេណាអូឃើញណាបងអូនណាអូនឯងស្គាល់បឋមនេះទេហើយថ្ងៃនេះលោកខលាមហាសម្បត្តិពងបងប្អូននឹងធ្វើជាបណ្ឌិតសេរីសួស្តី
ហើយនៅកម្មវិធីការអញ្ចឹងបងអាចធ្វើអ្វីមែនសួរបងថាស្រឡាញ់សិល្បៈខ្មែរយើងទេអូនស្រឡាញ់ប៉ុន្តែអត់សូវចេះបងអត់បងទេសួរតែបងមានការគ្រប់គ្រងអត់សង្ឃៃបងឯងដូចជាសិល្បៈអាយ៉ៃសិល្បៈបុរាណទៅបងមានការគ្រប់គ្រង 100% ឬមានការគ្រប់គ្រងយ៉ាងណាដែរបងនិយាយទៅឲ្យតែសិល្បៈខ្មែរគឺខ្ញុំចូលចិត្តទាំងអស់អូបងបងបងពេញចិត្តបងមិនបានធ្វើតបគ្រប់គ្រងទេបងណាបាទបងគូ play សំអាយ៉ៃបន្តិចមកចេះបានចេះបានឯងឲ្យយើងគ្រប់គ្រងទៅទៅទៅណាឯងចូលមានសេរីឥឡូវខ្ញុំនេះសូមនាំផ្លូវអ្នកទាំងអស់ទៅជាមហាសម្បត្តិព្រោះពាក្យពេលវេលាគឺវាប្រាក់មានតម្លៃដូច្នេះទេសូមអញ្ជើញទៅជួនល្អបាទជួនបាទអរគុណច្រើនដល់បាទជើងទៅទៅណាបើហៅមកគេមកលោកផល្លាមហាសម្បត្តិអញ្ចឹងបាទហើយទៅយើងជីអីដើរឬជីម៉ូតូសម័យនេះហើយយើងចាំជីអីក៏បានឥឡូវចាំឧទាហរណ៍ថាបងឯងជីម៉ូតូឥឡូវឧទាហរណ៍ថាម៉ូតូនៅទៅនោះឥឡូវឧទាហរណ៍ណាឥឡូវបងឯងបដើមកយកម៉ូតូមកដុកខ្ញុំពីរនាក់ដាក់អញ្ចឹងជឿយកម៉ូតូមកបាទបាទដឹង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 មកឯងតម៉ូតូទៅទៅនឹងផងបាទបាទមកត្រូវតម៉ូតូនៅមុខនេះអត់ទេមកអត់ឆេះសិនចាំខ្ញុំឡើងត្រិនត្រិនមើលបងស្មានអាកងមិនទៅជិះតែលុតទេមិនឯងឆេះទៅមកឲ្យលុតអត់ទេតែបងឡើងមកទៅមកបាត់បងចាំឲ្យឆេះសិនឆេះទៅមកឲ្យលុតអត់ទេតែបងមិនឡើងម៉ូតូវាតែលុតអូចឹងបើឡើងមកមួយទៀតមកត្រិនត្រិនត្រិនអីយ៉ាងមកខ្ញុំមានទៀងបងឯងដែរខ្ញុំកាន់តែធ្លាក់តោខ្ញុំតាទៀងមកផាយកង់ហើយហ៎អញ្ចឹងធ្វើម៉េចអញ្ចឹងខ្ញុំទៀងតាទៀងផាយកង់ទៅបងអញ្ចឹងហ៎អោះចាំនឹងទៅអោះបងឯងឲ្យតាមមកតាមខ្ញុំមកអត់ដល់ខ្ញុំទៅហើយតោឥឡូវទៅខ្ញុំទៀងម្ដងត្រឹមត្រឹមដែរទេបដាល់បងតោទៀងខ្ញុំមកឥឡូវជម្រាបសួរគាត់នេះបងញ៉ាំជាលបាទលោកប៉ាអ្នកម៉ាក់បាទម៉ូតូនឹងអស់សាំងហើយម៉ាក់សុំចាក់សាំងម៉ាស៊ីនមកអរគុណសុំសាំងម៉ាក់មកទុកខ្ញុំទៅវិញបាទសុំតែមួយបានទេម៉ាក់ឲ្យគាត់តែមួយបានទេព្រោះគាត់អ្នកជីម៉ូតូមកអរគុណម៉ាក់បាទអរគុណហើយថ្លៃម៉ូតូទុកខ្ញុំមកអត់ទៅទុកខ្ញុំទៅវិញទុកទៅវិញគេបងចង់ជួបគាត់ជួបហើយឥឡូវទៅវិញទុកខ្ញុំទៅកន្លែងដើមវិញទៅឡាយតាមវិញមកហេត្រឹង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 តោចឹងហ្មងបាទឥឡូវឆៃអញបើមើលទៅអស់គ្នាណាមើលមកជួយពុតជួយពុតមើលសិនអូលុយច្រើនណាមិនក៏បានរួចថ្លៃសាំងហើយនឹងកាហ្វេមកកបងហើយឥឡូវខ្ញុំញុកចូលវិញឥឡូវចាំស្រេចឲ្យខាងទៅអស់គ្នាអូនណាស្រេចខាងចៃអូចៃស្វងសួរសកងសកអានបាននេះបានលើអ្នកភ្លេងមែនអងអត់បានទេមិនអញ្ចឹងទៅទាំងអស់គ្នាទៅទាំងអស់គ្នាប៉ុន្តែខ្ញុំអានបានទៅបានពីណាទៅបានអ្នកទប
ទៅបានកុំចឹងនិយាយសាំងម៉េចណាសកងសកអត់បាននេះទៅបានទៅអសងទេវតាមែនឡងអត់ទេហើយបានពីណាគេបានមកអ្នកដុកច្បាស់ហើយបានអ្នកដុកបាទបានអ្នកទេវតាឬបានអ្នកដុកបានអ្នកដុកអញបានច្បាស់ហ៎បកអត់ឡយឡយមិនភ្លេចអូយតែកន្លោចទេម្ដងចូលលុយម្ដងអានប្រៃយល់ហើយម្ដងទៀតជិះឡងទៀតចៃអងចៃសួរអងសួរចង់លុយដល់អានប្រៃទៅសុំបែរឡងបែរអានប្រៃនេះបានលើតែភ្លេងមែនឡងមែនមិនមែនយកអីចុះមិនថាយកអានប្រៃឲ្យលុយទៅអានប្រៃអត់ទៅកាន់ម្ដងសេចក្ដីមិនដល់ហើយតំសួរសកអងសកលុយបានមកដល់កបាងតទុកឯណោខ្ញុំទៅវិញហ៎អីថាមកណាមកដឹងលោកលោកអូនមកតាមមកហ្នឹងគេយកវិញយកវិញហើយខ្ញុំវិញមែនអត់អត់ទៅវិញចឹងអរគុណច្រើនបាទឲ្យប្រៃជើងអរគុណអរគុណមីងទាំងអស់បាទឈប់អានសិនឲ្យប្រៃជើងបឋមអូយឲ្យប្រៃជើងចឹងហីយើងតែជួយគ្នាណាអូនណាបាទកម្មអត់ឲ្យនេះអោទៅអសោនេះកម្មឲ្យស្រីទៅអស់គ្នាទៀតចៃយងអីសួងសួរសកអងសកផ្លែឈើនឹងផ្លែឈើតែភ្លេងមែនអងមែនមិនមែនចូលបញ្ញាចឹងហ៎មិនឲ្យដល់អបិអត់ជិះផ្លែឈើអូខេសកទៅដែរមែនសកមែនអងមែនផ្លែឈើនឹងផ្លែជាមកអ្នកភ្លេងមែនអងអត់ទេបានអ្នកកាន់ចឹងទៅមកអ្នកកាន់បានអត់ចឹងស្រីម្ដងទៀតអើចៃអងចៃសួងសួរសកងសកផ្លែឈើនេះផ្លែឈើលោកមេបាមែនឡងផ្លែឈើលោកមេបាចឹងទុកវិញហូចគុណច្រើនមែនតែអញបើប្រកបទៅយកខ្លួនឯងមែនទៅចឹងអត់តែឡើយអូនទៅឆាពីខាងផុតប៉ុណ្ណាកូនខ្មែរយើងគ្មានការភ័យគ្មានការស្លុតមានខ្លាចអីបន្តិចតែតែចឹងថាខ្មែរយើងអ្នកផលិតអីអ្នកផលិតអ្នកសារប្រសាទអង្គរគឺខ្លាហានណាស់ណាចឹងទេមិនមែនឡើងប៉ុណ្ណឹងភ័យភ័យទេចាបើឡើងលើក្រែខ្លាហានជាងនឹងទៀតឡើងលើក្រែគឺការប្រឡងហ្នឹងហើយអរគុណណាស់អូនណាចឹងទេមកជួកាយើងទឹកអពីលនាងយកកន្លែងមានត្រាស់ប្រាក់ជួលលោកមេបាធំតែម្ដងចឹងអូនណាចាបងបាទជាទូទៅបាទបាទអនុញ្ញាតឲ្យខ្ញុំបាទអង្គការវិរៈចិត្តគោរពលោក
អាចារ្យធំបើមានសោថាលោកឯបានពីពីកូនតាំងកូនស្រីនៅម្ដងទឹកខ្មៅណែចឹងទេខ្ញុំបានទៅពីអ្នកគឺតំណាងទេវតាយកតត្រីមិត្រាប្រាក់ទឹកគុណធិបិដោដើម្បីនៅបំពេញនៅស្រីសួរស្រីលោកកូនលោកឯបានលោកឯបានធ្វើការទេគុណចិត្តបាទអរអរគុណណាស់ទាំងឯងលោកឯបានយើងខ្ញុំបាត់ជាមានរបលទេចំពិធីមង្គលការកូនប្រុសកូនស្រីមែនទេណាបងជាបណ្ដាការជីតុំនំផ្អែមមានច្រើនស្អីស្កាស់មិនខ្វះអ្វីឡើយខ្វះតែកម្រិតកោតតែទាំងតែមានក្រាស់ប្រាក់ហើយប្រកបមួយទៀតថានាងអ្នកទាំងពីរស្គៀកស្អាតបាតយ៉ាងដូចនេះគឺជាបលំផងទេវតាអញ្ចឹងណាអញ្ចឹងក្រៃនេះគឺជារបស់សកាន់ទេវរាជស្ដេចទេវតាមែនហើយអញ្ចឹងណាថ្ងៃប្រកាសកូនប្រុសក៏ជាឧត្តមមន្ត្រីនឹងប្រកាសកូនស្រីជាជំទាវធំប្រកាសកូនស្រីក្រមុំឲ្យឆាប់មានស្វាមីបើកាប់ណែឯកឧត្តមមន្ត្រីឲ្យកើតជួកសិកបើកាត់លោកអង្គអាចារ្យកាលណាស្កាន់ធွာកាលណាលោកនេះបាទពាក្យទេវតាពាក្យស័កពាក្យសំចឹងជាបាទក្រុមទីអ្នកតំណាងគេលោកឯបាទទាំងគុណកំពុងតែអង្គុយរង់ចាំនៅទីនេះសំចឹងទេលោកគុណបាទបាទអូនណាគឺសម្រួលលោកឯបាទតិចទៅបាទអត់អីទេម៉ាក់ណាគាត់ជួយកាន់ឲ្យណែម៉ាក់ត្រូវការជាសំចេញអាំងបាទ